នៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្សឹងចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមកការាសូមស្វាគមន៍លោកអ្នកមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទស្វែងយល់ពីរបៀបបំរើចេញពីឌួងចិត្តដែលត្រឹមត្រូវព្រែកកម្ពីអេពីសូចម្ពុះ2ខ10ត្បិតយើងជិះស្នាមប្រហោះ ដែលព្រះអង្គបានបង្កើតមកក្នុងព្រះគ្រីស្ទយេស៊ូវសម្រាប់ការល្អដែលព្រះបានរៀបចំទុកជាមុនដើម្បីឲ្យយើងប្រព្រឹត្តតាមព្រះកម្ពីអេពីសូជំពូក2ខ10ព្រះម្ចាស់អ្នកស្ដាប់ជាធីម៉ាទ្រិនៅពេលបញ្ញវន្តវ័យក្មេងសាយុដាម្នាក់ព្យាយាមចង់ដឹងថាខ្លួនជានរណាឲ្យប្រកបមត់ម្នាក់បានសួរគាត់ថាតើឯងដឹងថាយើងត្រូវរៀនពីអ្វីទេនៅថ្ងៃនេះលោកអាកខាបានគិតថានេះជាបុគ្គលទាំងខ្លួនឆ្លាតម្នាក់ ដែលគិតថាខ្លួនមានគ្រប់ចំឡើយទាំងដែលខ្លួនមិនយល់ពីសំណួរផងប៉ុន្តែព្រោះតែកំពុងតែជិះឡានជាមួយមិត្តនោះគាត់ក៏ឆ្លើយថាខ្ញុំអត់ដឹងទេតែយើងត្រូវរៀនពីអ្វីឲ្យប្រកបទៅបាទចំឡើយរបស់មិត្តនោះគឺយើងត្រូវរៀនលៀងជើងឲ្យគ្នាទៅវិញទៅមកលោកគ្រូមិនដែលនឹកស្មានលើចំឡើយបែបនេះទេប៉ុន្តែវាបានជួយឲ្យគាត់ស្វែងយល់ມັນក្រាន់ទៅពីខ្លួនឯងប៉ុណ្ណោះទេប៉ុន្តែក៏ស្វែងយល់ពីបរិបទមកអ្នកដែលបានយកកន្សែងមកប្រវត្តចង្កេះ ហើយលៀងជើងឲ្យពួកសិស្សរបស់ទ្រងកាលចិញ្ចានឆ្នាំមុនផងដែរបាទការលៀងជើងក្នុងវប្បធម៌និស័តវតីទី1សពថ្ងៃនេះមានន័យថាជាការយកចិត្តដាក់នឹងការជួយមនុស្សជារឿយរឿយវាជាកិច្ចការដែលយើងគិតថានៅក្រោមកម្រិតនៃភាពថ្លៃធូររបស់យើងវាអាចជាកិច្ចការដែលធ្វើឲ្យយើងមានអារម្មណ៍ខ្មាស់គេនិងធ្វើឲ្យដៃយើងក៏ខ្វក់ប្រឡាក់ដោយដីម៉ែនប៉ុន្តែវាធ្វើឲ្យវាញ្ញិនយើងមានសេរីភាពមានវិធីពីរយ៉ាងដែលអាចនាំយើងទៅធ្វើកិច្ចការបំរើបែបនេះ ទី1អ្នកត្រូវបានបង្ខំឲ្យធ្វើវាប្រហែលព្រោះតែដើរលកាឬសំពីតរញ្ញវត្ថុឬក៏ទី2អ្នកមានសន្តិសកផ្លូវចិត្តរឹងមាំព្រោះតែអ្នកដឹងថាអ្នកជឿនាឲ្យប្រកាសហើយអ្នកមិនត្រូវកាកាពីបញ្ជាអំពីតម្លៃរបស់ខ្លួនពីសំណាក់មិត្តភ័ក្តិរបស់អ្នកឡើយនៅក្នុងបទគម្ពីរមួយដែលប្រាប់ជាងអំពីព្រះយេស៊ូកំពុងលៀងឈៀងឲ្យពួកសឺខលដំងដំងនៅឯអត្តបទគម្ពីរនេះព្រោះជាគូអាចចាប់អារម្មណ៍ណាលោកយូហានសរសេរថាព្រះយេស៊ូជ្រាបថា ព្រះវរបិតាបានប្រគល់អវ័យវ័យទាំងអស់មកក្នុងព្រះហោះព្រះអង្គហើយថាព្រះអង្គមកពីព្រះក៏ត្រូវទៅឯព្រះវិញព្រះអង្គក្រោកឡើងដល់ព្រះពុះជិញរួចយកក្រមាមកក្រវត្តអង្គរួចចាប់ដ้ามដៀងជើងឲ្យពួកសិស្សព្រៃមនៈស្ដាប់ជាទីស្រឡាញ់សូមក៏សមគល់បន្ទិចអំពី clear ចំនួន3ដែលចែងថាទី1ព្រះអង្គបានជ្រាបថាព្រះវរបិតាបានប្រគល់អវ័យវ័យទាំងអស់មកក្នុងព្រះហោះត្រង់ទី2ព្រះអង្គបានជ្រាបថា ទ្រង់មកពីណានឹងទី3ព្រះអង្គបានជ្រាបថាទ្រង់នឹងយាងទៅកន្លែងណាចំណុចនេះបានផ្ដល់ឲ្យទ្រង់មានសន្តិភាពផ្លូវចិត្តដែលមិនឲ្យទ្រង់ពិបាកធ្វើកិច្ចការទុនទាមនោះឡើយយើងអាចនិយាយមួយបែបទៀតបានថាទី1ព្រះអង្គបានជ្រាបអំពីគួលបំណងរបស់ទ្រង់នៅក្នុងជីវិតទី2ព្រះអង្គបានជ្រាបថាទ្រង់មកពីណាហើយទី3ព្រះអង្គបានជ្រាបថាទ្រង់នឹងយាងទៅកន្លែងណាភាពច្បាស់លាស់នេះបានជួយឲ្យទ្រង់คลายចំណិត ខ្ល ਾਇ ជាអ្នកបម្រើម្ដ냐ដោយមានធ្វើឲ្យទ្រង់មានអារម្មណ៍ថាខ្លួនទ្រង់អន់នោះឡើយដូច្នេះអ្នកអាចយកឆ្នេរឬបណ្ដាសានៃភពអាត្មានិយមនេះពេលសប់ថ្ងៃបានតាមរយៈការស្គាល់ខ្លួនឯងជាណានាថាខ្លួនជាបុគ្គលម្នាក់មានដំណ័យនិងសះស្អំនៅក្នុងព្រះនាមរបស់ព្រះជាកូនស្ដេចព្រោះឋានដោយជំនឿលើព្រះយេស៊ូអ្នកបានចូលរួមក្នុងគ្រួសារនេះព្រះតាមរយៈការយល់ដឹងថាវាមានអីទេដែលអ្នកត្រូវកាន់កោសែងបំពេញទួនាទីជាអ្នកបម្រើនោះបាទ ស្បថថ្ងៃនេះយើងឃើញមានមនុស្សមួយចំនួនដែលមានការបដិញ្ញាជတ်បំពេញកិច្ចការដល់ទុន Tiếp ទាំងនេះមានជាអាចកិលិណឧបធាយិកានិងបុគ្គលិកដែលបំរើការនៅមន្ទីរពេទ្យរបស់យើងដែលបានបោសសម្អាតតាមផ្លូវប្រមូលសម្รามអ្នកដែលបើកឡានក្រុងអ្នកសម្អាតបន្ទប់ទឹកព្រមទាំងកងទ័ពរបស់យើងដែលបានកានករសៃនៅរបស់ខ្លួនរៀងខ្លួនដើម្បីបំរើដល់យើងគ្រប់គ្នាដូច្នេះសូមផ្ដល់ការគោរពដល់អ្នករាល់គ្នាផងមនុស្សមួយចំនួនធ្វើការចិញ្ចឹមជីវិត ដោយការបម្រើអ្នកដតីប៉ុន្តែសំណួរដែលខ្ញុំចង់សួរអ្នកនោះគឺថាតើអ្នកបម្រើព្រោះតែអ្នកទទួលបានកម្រៃឬឬក៏អ្នកបម្រើដោយចិញ្ចិញពីភាពរឹងមាំនៃអតច្ចរិយ៍ដែលការចិញ្ចិញពីការស្គាល់ខ្លួនឯងជួនណានាមិនថាអ្នកមានអាជីពអ្វីទេតើអ្នកអាចនិយាយតាមត្រង់បានទេថាអ្នកមានការជំរុញចិត្តបំពេញការងារនេះព្រោះតែអ្នកខ្វល់ខ្វាយនិងមានចិត្តអណិតអាសូរចំពោះអ្នកដតីមែនទេការស្គាល់ពីដំណ័យពុតរបស់អ្នកដែលចំពោះប្រចាំជាមជ្ឈការ នឹងប្រធានអាននេះមានសន្តិសុខផ្លូវចិត្តដើម្បីបំរើបញ្ញវ័នវ័យក្មេងសាយុដាឈ្មោះអាតខាដដែលបានទទួលការណែនាំពីការលៀងជើងនោះចុងក្រោយបានខ្ល้ายជាអ្នកនីបុលនិងជាវិក្កមិនគ្រឹបបូស័តម៉ាណែដែលមានកិត្តិនាមដ៏ល្បីល្បាញគាត់បានសរសេរថាការណាយយើងកាន់តែមានលក្ខណៈដូចជាព្រះគ្រីនោះយើងកាន់តែមានចរិតលក្ខណៈបន្តៀបខ្លួនសូមពិចារណានៅមេរៀនថ្ងៃនេះសូមអរគុណសូមព្រះប្រទីនពោខគម្ពីយងសម្រាប់អានបន្ថែម ក្នុងព្រះគម្ពីរយ៉ូហានជំពូក13ពីខទី1ដល់ខទី17ព្រះយមិតទើបទៅបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកម៉ាករ៉ា បើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិមត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org